បាទសូមជម្រាបសួរបាទដល់បងប្អូនទាំងអស់គ្នាបាទជាពិសេសបងប្អូនអ្នកចូលចិត្តតាមដាននៅព័ត៌មានគ្រោះទឹកជំនន់ក្នុងឆ្នាំនេះបាទតាមពិតវីដេអូមួយនេះបាទខ្ញុំបានថតតាំងពីថ្ងៃបាក់លើកដំបូងមកម្លេះបាទហើយវីដេអូនេះបាទខ្ញុំទើបតែយកមកផុសដោយសារខ្ញុំតាំងចិត្តព្យាយាមបាទចូលទៅថតបាទនៅកន្លែងដែលជាបញ្ហាដែលជាកូតទឹកជំនន់បានវិលលុកបាទបាទចាត្រង់ចំណុចជ្រុងជាងគេ បាទហើយបងប្អូនចង់ដឹងពីស្ថានភាពនៅថ្ងៃនោះបាទតើវាយ៉ាងម៉េចបាទនៅតំបន់ទំនប់អូខៃដនបាក់យ៉ាងម៉េចហ្នឹងហើយហើយទឹកច្រើនយ៉ាងម៉េចបាទហើយសកម្មភាពបងប្អូនកងកម្លាំងបាទជួយសង្គ្រោះជួយសង្គ្រោះជួយដឹកបាទមិនមែនជួយសង្គ្រោះជួយដឹកបាទចំឡងបាទអ្នកដំណើរបាទពីម្ខាងទៅម្ខាងនោះមានស្ថានភាពយ៉ាងម៉េចបាទហើយស្ថានភាពទឹកខ្លាំងយ៉ាងណាបាទបងប្អូនបាទចូលមើលក្នុងក្នុង ខ្សែវីដេអូនេះបាទពីដើមរហូតដល់ចប់បាទបងប្អូននឹងជុលច្បាស់បាទនឹងដឹងច្បាស់បាទនឹងដឹងច្បាស់អំពីស្ថានភាពបាទនៅក្នុងថ្ងៃនេះ
Thank you.
bong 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 bong